ولقد أرسلنا نوحا إلى قومه فلبث فيهم ألف سنة إلا 50 عاما فأخذهم الطوفان وهم ظالمون فأنجيناه أصحاب السفينة وجعلناها آية للعالمين تجين طاقم تي تفسير قرآن سنخيب نكنا سورة العنكبوت ដែលនៅក្នុងយប់នេះគឺយើងតពីអាយត្តិ14តាឡោះសូឡាបានទូលថាវលកដអរសលណានូហានអ៊ីឡាកោមីហ៊មានថាពិតប្រកបណាស់យើងបានបញ្ជូននូហទៅកាន់ក្រុមរបស់គាត់ហ្វាឡាប៊ីសាហ្វីហ៊មអលហ្វាសណាតិនអ៊ីឡា50អាមាហើយគាត់បានស្នាក់នៅជាមួយនឹងក្រុមរបស់គាត់រស់នៅជាមួយក្រុមរបស់គាត់ចំនួន950ឆ្នាំ فأخذهم الطوفان وهم ظالمون ហើយក្រោយមកទឹកជំនន់បានវាយប្រហារទៅលើពួកគេដោយសារពួកគេគឺបានប្រព្រឹត្តនៅទង្វើតលឹមបានប្រព្រឹត្តនៅទង្វើអយុត្តិធម៌ទេឃើញថាព្រះពរនប៊ីនូអាឡៃសាឡាមគាត់គឺជានប៊ីម្នាក់របស់អាឡោះស៊ុនដាឡាជារ៉ាសូលម្នាក់របស់អាឡោះស៊ុបហានាហូតាឡាហើយអ៊ុលម៉ាអ៊ីស្លាមមានការខិលាបគ្នាអ្នកខ្លះក៏ថានប៊ីនូគឺជារ៉ាសូលមុនគេហើយអ៊ុលម៉ាខ្លះទៀតក៏ថាអាដាមហើយមានអ៊លម៉ាជាច្រើនក៏ថានប៊ីនូជារ៉ាសូលមុនគេព្រោះនៅក្នុងកូរ៉ានអាឡោះសូឡាបានរំលឹកថាអាឡោះសូឡាបានបញ្ជាក់ឲ្យវ៉ាហីឲ្យនប៊ីនូហើយនឹងនប៊ីបន្តពីគាត់អញ្ចឹងអាយត្តដែលមានអត្ថន័យប្រហាក់ប្រហែលនេះគឺអ៊លម៉ាអ៊ីស្លាមគាត់បានបញ្ជាក់ប្រាប់ថានេះជាផុសតាងដែលបញ្ជាក់ប្រាប់ថារ៉ាសូលមុនគេដែលអាឡោះសូឡាចាត់តាំងមកគឺនូហ៍អាឡៃសាឡាមតើអ៊លម៉ាខ្លះទៀតក៏ថាអាដាមជានប៊ីប៉ុន្តែជារ៉ាសូលឬអត់នេះជាបញ្ហាខិលាបអ៊ុលម៉ាជាបញ្ហាខិលាបអ៊ុលម៉ាអ៊ុលម៉ាខ្លះថាជានប៊ីនិងជារ៉ាសូលប៉ុន្តែអ៊ុលម៉ាខ្លះថារ៉ាសូលមុនគេដែលអាឡោះសូឡាចាត់តាំងមកគឺនប៊ីនូហ៍អាឡោះសូឡាបានជាប្រាប់ថាវលកដអរសលណានូហានអ៊ីឡាកោមីហ៊មានន័យថាពិតប្រាកដណាស់យើងបានបញ្ជូននូហ៍ទៅកាន់ក្រុមរបស់គេតាមធម្មតាអាឡោះសូឡាគឺតែងបញ្ជូនរ៉ាសូលបន្តគ្នានៅជំនាន់មុនពេលដែលរ៉ាសូលម្នាក់គាត់បានទទួលមរណភាពទៅក្រុមរបស់គាត់គឺនៅអនុវត្តតាមច្បាប់ពីអាឡោះសូឡាដែលត្រូវបាននាំមកតាមរ៉ាសូលប៉ុន្តែនៅក្រោយពេលដែលរយៈពេលកាន់តែឃ្លាតឆ្ងាយយូរទៅគឺមនុស្សកាន់តែឃ្លាតឆ្ងាយពីសាសនាត្រឹមត្រូវរបស់អាឡោះសូឡារហូតដល់ពេលដែលមនុស្សវិលត្រឡប់ទៅរកប្រការសេរីទាំងស្រុងអត់មានអ្នកដែលគាត់នៅថាត់នៅលើមាគាត្រឹមត្រូវនឹងអាឡោះសូឡាក៏បញ្ជូនរ៉ាសូលមកបន្តដើម្បីបន្តដំណើរនៅក្នុងការដាក់វ៉ាជាងជាធម្មតាអាឡោះសូឡាតែបន្តបញ្ជូនរ៉ាសូលមកបន្តគ្នាអញ្ចឹងនៅចំនួនមុនរហូតដល់រ៉ាសូលចុងក្រោយគឺមូហាំម៉ាត់សាឡាឡាហ៊ូអាឡៃហ៊ីសាឡាមជាងនប៊ីមូហាំម៉ាត់សាឡាមជារ៉ាសូលចុងក្រោយអញ្ចឹងមនុស្សនៅថាត់នៅលើមាគាត្រឹមត្រូវរបស់អាឡោះសុផានូតាឡារហូតដល់នៅថ្ងៃមួយដែលមនុស្សបោះបង់ចោលសាសនារបស់អាឡោះសុឡាទាំងអស់គ្នាលែងស្គាល់ថាណានាជាព្រះជាម្ចាស់ពិតប្រាកដលែងស្គាល់ថាអ្វីជាការធ្វើអ៊ីបាដទៅជាមួយអាឡោះសុផានូតាឡាពេលនោះគឺជាពេលថ្ងៃគីយ៉ាម៉ាត់មកដល់ព្រោះថាអត់មានរ៉ាសូលបន្ទាប់ពីនប៊ីយើងមូហាំម៉ាត់សាឡាមទៀតទេអញ្ចឹងដារ៉ាបណាមានអ្នកនៅស្គាល់ថាអល់ឡោះជាម្ចាស់នៅក្នុងទុនយ៉ានេះថ្ងៃគីយ៉ាម៉ាត់មិនទាន់មកដល់ទេតរតែមនុស្សនៅក្នុងទុនយ៉ានេះគឺស្ថិតនៅលើសេរ៉ារុលខលមានន័យថាមនុស្សដែលអាក្រក់បំផុតនៅក្នុងទុនយ៉ានឹងនៅអខិរសមិនអញ្ចឹងតរតែនៅក្នុងទុនយ៉ានឹងលែងមានអ្នកស្គាល់ថាអល់ឡោះស្គាល់ជាម្ចាស់អាឡោះសុនដាឡានឹងឲ្យថ្ងៃគីយ៉ាម៉ាត់កើតឡើងព្រោះថាអាចដូចជំនាន់មុននេះឃើញថាជំនាន់មុនផុតពីរ៉ាសូលម្នាក់មានរ៉ាសូលម្នាក់ពេលដែលមនុស្ស
ឃ្លាតឆ្ងាយពីសាសនាត្រឹមត្រូវបោះបង់ចោលការធ្វើបដាទៅជាមួយអល់ឡោះសម្លាទៅធ្វើសេរីទៅជាមួយអល់ឡោះសុបានតាឡាពេលនោះអល់ឡោះសម្លាបញ្ជូនរសូលម្នាក់ទៀតបន្តបន្តគ្នារហូតអញ្ចឹងច្បាប់អល់ឡោះសម្លាគឺនៅតែផ្ដល់ឲ្យជាបន្តបន្តដោយសារថាគ្មានរសូលបន្តពីនប៊ីយើងមូហាម៉ាត់សុលសាឡាមអញ្ចឹងច្បាប់ដែលអល់ឡោះសម្លាបញ្ជូនមកនេះគឺកុរអានគឺនឹងត្រូវនៅរហូតដល់ថ្ងៃគិយាម៉ាត់គ្មានអ្វីផ្លាស់ប្ដូរយើងឃើញតែច្បាប់មុនតែពេលដែលអល់ឡោះសម្លាបញ្ជូនរសូលមកម្នាក់គឺមានការផ្លាស់ប្ដូរខ្លះពាក់ព័ន្ធអង្គមយឺនពាក់ព័ន្ធអកីដាអត់មានការផ្លាស់ប្ដូរទេរសូលគ្រប់ចំនួនតាំងពីអាដាមនប៊ីគ្រប់ចំនួនតាំងពីអាដាមរហូតដល់រសូលចុងក្រោយគឺមូហាម៉ាត់សុលសាឡាមគឺបញ្ហាអកីដាអត់មានប្រែប្រួលទេប៉ុន្តែបញ្ហាអង្គមលំអិតខ្លះគឺមានការប្រែប្រួលមានការប្រែប្រួលអញ្ចឹងរសូលភាពខុសគ្នារវាងនប៊ីនិងរសូលអ៊ុលម៉ាអ៊ីស្លាមមានការខ្លាប់គ្នារសូលគឺអ្នកដែលទទួលវ៉ាហីពីអល់ឡោះស៊ុបហានូតាឡាដោយច្បាប់ផ្សេងមានន័យថាដាច់ដោយឡែកហើយគាត់ផ្សព្វផ្សាយសារពីអល់ឡោះស៊ុបហានូដល់នប៊ីមានអ៊ុលម៉ាខ្លះគាត់ឲ្យនិយមន័យថាជាអ្នកដែលទទួលវ៉ាហីពីអល់ឡោះស៊ុបហានូប៉ុន្តែច្បាប់ហ្នឹងគឺច្បាប់រសូលនៅក្នុងសម័យកាលគាត់ឬមុនគាត់ឬមុនគាត់នេះជាការឲ្យនិយមន័យខ្លះរបស់អ៊ុលម៉ាហើយអ៊ុលម៉ាខ្លះទៀតក៏ថារ៉ាសូលគឺអ្នកដែលអល់ឡោះសម្រាប់ផ្ដល់វ៉ាហីគាត់ហើយប្រើឲ្យផ្សព្វផ្សាយប៉ុន្តែនប៊ីគឺអ្នកដែលអល់ឡោះសម្រាប់ផ្ដល់វ៉ាហីគាត់ប៉ុន្តែមិនប្រើឲ្យផ្សព្វផ្សាយនោះទេប៉ុន្តែអ៊ុលម៉ាខ្លះក៏ថានិយមន័យហ្នឹងគឺអត់ត្រឹមត្រូវនោះទេព្រោះថាមិនសមស្របទេដែលនប៊ីទទួលវ៉ាហីពីអល់ឡោះសម្រាប់ឲ្យគាត់អាម៉ាល់តែម្នាក់ឯងអត់ផ្សព្វផ្សាយតែអ៊ុលម៉ាខ្លះថានេះជានិយមន័យជាភាពខុសគ្នារវាងនប៊ីនិងរ៉ាសូលអញ្ចឹងសរុបសេចក្តីមកវិញតទៅនឹងបញ្ហានេះយើងឃើញថាបន្ទាប់ពីមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមគឺគ្មាននប៊ីគ្មានរ៉ាសូលទេព្រោះនប៊ីថាប្រសិនបើមាននប៊ីបន្ទាប់ពីគាត់គឺអ្នកដែលត្រូវខ្លាចជានប៊ីបើគាត់ជាអ៊ុមរអញ្ចឹងនេះជាភាសារបស់នប៊ីប៉ុន្តែគ្មាននប៊ីទេបន្ទាប់ពីគាត់អញ្ចឹងមានប្រសិនបើមានអ្នកដែលអះអាងថាគាត់ជានប៊ីឬជារ៉ាសូលបន្ទាប់ពីនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមមានន័យថាគាត់គឺជាអ្នកដែលពូតកុហកបោកប្រាស់ហើយនៅក្នុងហាឌីសជាច្រើននប៊ីប្រាប់យើងថានឹងមានអ្នកដែលអះអាងថាគាត់ជានប៊ីបន្ទាប់ពីគាត់ហើយនៅក្នុងហាឌីសក្រោយបញ្ជាក់ប្រាប់ថារហូតដល់ចំនួន30អ្នកមានន័យថាមានអ្នកដែលអះអាងថាគាត់ជានប៊ីជានប៊ីហើយមានអ្នកខ្លះគាត់មិនអះអាងថាគាត់ជានប៊ីទេអ្នកខ្លះគាត់អះអាងថាគាត់ជាវ៉ាលីហើយវ៉ាលីនៅក្នុងក្រុមគាត់គឺឋានៈគង្គួដូចជានប៊ីឬក៏លើនប៊ីទៀតនៅខ្លះនៅក្នុងក្រុមខ្លះឃើញថានេះជាការពុតកុហកនៅក្នុងកូរ៉ានអល់ឡោះសូឡាបញ្ជាក់ប្រាប់ថាណាណាជាវ៉ាលីវ៉ាលីពិតប្រាកដគឺអ្នកដែលអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសូឡាហើយនឹងអ្នកដែលតក្វាកាត់ផាជាមួយអល់ឡោះសូឡានឹងជាវ៉ាលីវ៉ាលីមានន័យថាអ្នកដែលអល់ឡោះសូឡាថែរក្សាគាត់អ្នកដែលអល់ឡោះសូឡាថែរក្សាគាត់គឺអ្នកដែលអ៊ីម៉ានអ្នកដែលតក្វាមិនមែនដូចអ្នកខ្លះគាត់អះអាងថាវ៉ាលីតលចេះបង្កាយវ៉ាលីតលចេះហោះហើរអានឹងបានផ្លែជាវលីមែនទេវលីគឺអ្នកដែលតក្វាអ្នកដែលអ៊ីម៉ានពិតប្រកាសអល់ឡោះជាមួយអល់ឡោះសូឡាគាត់គឺជាវលីមែនជាអ្នកដែលចេះហោះហើរទេអ៊ីម៉ាមសាហ្វីក៏បានបញ្ជាក់ប្រាប់ថាប្រសិនបើឃើញបុគ្គលម្នាក់គាត់ដើរលើសមុទ្រគាត់ហោះហើរលើអាកាសហើយគាត់មិនមែនជាអ្នកដែលឋិតនៅលើមេឃាត្រឹមត្រូវត្រូវដឹងថាគាត់គឺជាអ្នកដែលប្រាក់អ៊ីមូជិនប្រាក់អ៊ីមូសហិតមែនជាអ្នកដែលមានអ៊ីម៉ានទេមែនជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាឡានោះទេជាត្រង់កន្លែងនេះយើងឃើញថាសារដែលជាវ៉ាហីពីអល់ឡោះសូឡាត្រូវបានបញ្ចប់ដោយនប៊ីមូហាម៉ាត់ជឿបានសារនោះត្រូវនៅរហូតដល់ថ្ងៃគិយាម៉ាត់រហូតដល់ថ្ងៃដែលអល់ឡោះសូឡាចង់ដកហូតយកសារនឹងទៅវិញគឺរហូតដល់ថ្ងៃគិយាម៉ាត់អញ្ចឹងដូចខ្ញុំបញ្ជាក់ប្រាប់មិញមិញថាប្រសិនបើនៅឌុនយ៉ានេះនៅលើឌុនយ៉ានេះលែងមានមនុស្សលែងមានអ្នកធ្វើអ៊ីបាដាតជាមួយអល់ឡោះសូឡាមានអ្នកលែងមានអ្នកស្គាល់ថាអល់ឡោះសូឡាជាម្ចាស់ពេលនោះគឺជាពេលដែលថ្ងៃគិយាម៉ាត់មកដល់ព្រោះថាអត់មាននប៊ីទេទេអត់មាននប៊ីបន្ទាប់ពីនប៊ីមូហាម៉ាត់សុលសាឡាមដើម្បីដឹកនាំផ្សព្វផ្សាយសាសនាត្រឹមត្រូវទៀតទេអញ្ចឹងពេលវេលានឹងជាពេលវេលាថ្ងៃគិយាម៉ាត់ហើយអ្នកដែលមានអ៊ីម៉ានទាំងអស់នឹងស្លាប់មុនថ្ងៃគិយាម៉ាត់មកដល់ដូចមានបញ្ជាក់ប្រាប់នៅក្នុងអ៊ីសឡាមសូឡាបញ្ជូបញ្ចុះខ្យល់មកដកហូតយកជីវិតអ្នកដែលមានអ៊ីម៉ានមុនពេលដែលថ្ងៃគិយាម៉ាត់មកដល់អញ្ចឹងហេតុអីបើអឡោះសូឡាឲ្យពួកគាត់ស្លាប់មុនព្រោះថានៅពេលថ្ងៃគិយាម៉ាត់មកដល់ជាអាសាបជាតនកម្មយើងឃើញយើងរៀននៅក្នុងសូរ៉ាខ្លះអល់ឡោះសូរ៉ាបញ្ជាក់ប្រាប់ថាម៉េចមេឃប្រេះបែកទឹកសមុទ្រផ្ទុះភ្នំប៉ើង
តើយើងគិតមើលទស្សនភាពភ្នំដែលជាវត្ថុសំខាន់ក្នុងការត្រួតត្រងផែនដីឲ្យមានលំនឹងចូលវិប៉ាងចឹងផែនដីនឹងរង្គើទៅជួយចឹងទស្សនភាពនឹងសួរថាម៉េចឋានភាពពិបាកនៅក្នុងកូរ៉ានអល់ឡោះសូឡាក៏បានបញ្ជាក់ប្រាប់ថាដែលថាពេលថ្ងៃគេអាម៉ាត់មកដល់យ៉ាងម៉េចក្មេងដែលនៅតូចតែយើងឃើញថាធម្មតាក្មេងសក់ខ្មៅប៉ុន្តែដោយសារឃើញទស្សនភាពថ្ងៃគេអាម៉ាត់នឹងសក់ក្មេងនឹងខ្លាយទៅជាសដោយសារវាស្រន់ស្លោនឹងហេតុការណ៍ដែលកើតឡើងឬរាវថ្ងៃគេអាម៉ាត់ទៅហើយស្ត្រីយ៉ាងម៉េចស្ត្រីដែលប្រសូតកូនរលូតកូនដោយមិនដឹងខ្លួននៅពេលដែលគេហេតុការណ៍នឹងចឹងរឿងរ៉ាវនឹងលំបាករឿងរ៉ាវពេលដែលថ្ងៃគេអាម៉ាត់មកដល់គឺមានការលំបាកចាំអល់ឡោះសូឡាអត់ចង់ឲ្យអ្នកដែលមានអ៊ីម៉ានគាត់ជួបប្រទះហេតុការណ៍នឹងអញ្ចឹងអល់ឡោះសូឡាឲ្យគាត់ស្លាប់មុនថ្ងៃគេមិនមកដល់អល់ឡោះសូឡាដកហូតយកជីវិតគាត់មុនពេលទស្សនភាពនៃការឡើងចេះបានថានៅប្រសិនបានមនុស្សនៅមានអ្នកធ្វើបារាតជាមួយអល់ឡោះសូឡាអ្នកស្គាល់ថាអល់ឡោះសូឡាជាម្ចាស់ថ្ងៃគេមិននៅមិនទាន់មកដល់ទេតាល់តែពួកគាត់ស្លាប់អស់សិនពេលនោះជាពេលវេលាដែលអល់ឡោះសូឡាបានសន្យាមកដល់គឺថ្ងៃគេមិននៅមកដល់ចឹងត្រង់កន្លែងនេះវាជាប្រាប់យើងថាច្បាប់កូរ៉ាននឹងនៅរហូតដល់ថ្ងៃដែលអល់ឡោះសូឡាចង់ដកហូតយកទៅវិញហើយនៅពេលដែលលែងមានការអនុវត្តតាមកូរ៉ានលែងមានការអនុវត្តតាមស៊ុនណាលែងមានការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូឡាអត់មាននប៊ីមកក្រោយទៀតទេគឺមានតែថ្ងៃគីយ៉ាម៉ាត់ដែលអល់ឡោះសូឡានឹងឲ្យមកដល់នៅពេលនោះហើយនប៊ីក៏បានប្រៀបធៀបរយៈពេលដុនយ៉ាដូចជាមួយថ្ងៃហើយនាវីមុនមុនរហូតដល់ចំនួនគាត់គឺដូចជាពីព្រឹករហូតដល់អាសត្វហើយចន្លោះរយៈពេលរវាងគាត់ហើយនៅថ្ងៃគីយ៉ាម៉ាត់គឺដូចជាចន្លោះរវាងអាសត្វហើយនឹងបានក្រាបមានន័យថាខ្លីមានន័យថាខ្លីនេះក្នុងអតីតខ្លះនាវីប្រាប់ថាគេចាត់តាំងគាត់ជារសូលហើយថ្ងៃគីយ៉ាម៉ាត់គឺដូចរៀបដៃពីរនឹងមានន័យថានៅគៀកគ្នាបកាយនៅគៀកគ្នាបកាយអញ្ចឹងអត់យូរទេដូចអ្វីដែលនាវីបញ្ជាក់ប្រាប់គឺថ្ងៃគីយ៉ាម៉ាត់គឺនៅចិត្តយើងនឹងយើងក៏គិតថានៅថ្ងៃនបីបានប្រាប់សោះបាទគាត់ឲ្យមានការប្រុងប្រយ័ត្នឲ្យត្រៀមលក្ខណៈតាំងពីសម័យកាលគាត់អញ្ចឹងយើងក៏អញ្ចឹងដែរយើងអល់ឡោះសូឡាបង្កើតយើងមកនៅក្នុងទន្យានេះដើម្បីធ្វើអ៊ីបាដាតជាមួយអល់ឡោះសូឡាប៉ុន្តែយើងនៅពេលដែលរស់នៅក្នុងទន្យាអ្នកខ្លះគាត់ភ្លេចពីកាតព្វកិច្ចនឹងអញ្ចឹងអ្នកខ្លះគាត់យកចិត្តទុកដាក់លើការងារសំខាន់ផ្សេងគាត់ភ្លេចការងារស្នូលរបស់គាត់អញ្ចឹងអ្នកខ្លះគាត់នៅក្នុងទន្យាគាត់អត់ដឹងគោលដៅទេអញ្ចឹងគាត់រស់នៅឆាកជីវិតរបស់គាត់ដោយសត្វពាហនៈឬក៏ពេលខ្លះវង្វេងជាងសត្វពាហនៈទៀតដោយអល់ឡោះសូឡាបានជាប្រាប់ក្នុងកូពីអល់កូរ៉ានដោយសារគាត់រស់នៅអត់ដឹងគោលដៅអត់ដឹងថាខ្លួនឯងធ្វើអីពិតប្រាកដរហូតដល់គ្រួសារខ្លះឪពុកម្ដាយខ្លះគាត់ចិញ្ចឹមកូនដូចជាសត្វពាហនៈចិញ្ចឹមកូនជាងផ្ដាល់តែចំណីសត្វពាហនៈចិញ្ចឹមកូនផ្ដាល់តែចំណីកូននោះស៊ីទេអត់មានការអប់រំអត់មានការប្រើឲ្យធ្វើល្អអត់មានការហាមឃាត់ពីប្រការអាក្រក់អត់មានការបដិសអ៊ីម៉ានអត់មានការណែនាំឲ្យធ្វើបដាជាមួយអល់ឡោះសូឡាអត់មានការណែនាំឲ្យស្គាល់ផ្លូវល្អអត់ទេយកចិត្តទុកដាក់ថែកូនខំរស់ស៊ីចិញ្ចឹមកូនគត់គង់កូនតែរាងកាយនឹងដូចសត្វពាហនៈអញ្ចឹងប៉ុន្តែជាពួកយើងជាអ្នកមានអ៊ីម៉ានជាមួយអល់ឡោះសូឡាយើងដឹងថាយើងរាងកាយរបស់គាត់យើងមានកាតព្វកិច្ចត្រូវថែរក្សាប៉ុន្តែដែលសំខាន់ជាងនឹងគឺយើងថែរក្សាអ៊ីម៉ានរបស់គាត់យើងចាំរាងកាយរបស់គាត់ចាំយ៉ាងណាក៏ដោយរាងកាយរបស់គាត់នឹងអន្តរាយនៅថ្ងៃណាមួយពេលស្លាប់មកដល់គាត់នឹងរលីងរាងកាយបដិសន្ធនៅក្នុងទុនយាបុគ្គលគ្រប់រូបគឺនឹងបញ្ចប់នៅពេលគាត់ស្លាប់ប៉ុន្តែជីវិតរបស់គាត់ព្រលឹងរបស់គាត់វិញ្ញាណរបស់គាត់ដែលនឹងបន្តនៅរាងកាយពិតប្រាកដរបស់គាត់នៅថ្ងៃគ្រាមាត់គឺអត់អន្តរាយទេហើយវារស់ល្អឬមិនល្អគឺអាស្រ័យលើទុនយារបស់វាបសនវដុនយ៉ានេះវាជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាជាអ្នកថានៅលើមេគីត្រឹមត្រូវអញ្ចឹងពេលដែលរាងកាយនឹងយើងថាផុតអណត្តឬក៏ត្រូវដល់ពេលវេលាដែលវាត្រូវចាកចេញពីរាងកាយនឹងវានឹងត្រូវបន្តនៅក្នុងរាងកាយដែលមានលក្ខណៈល្អប្រសើរពេញលេញប៉ុន្តែបសនបើជីវិតនៅក្នុងដុនយ៉ានឹងព្រលឹងរបស់បុគ្គលនឹងវិញ្ញាណរបស់បុគ្គលនឹងនៅក្នុងខ្លួនរបស់គាត់ការរស់នៅក្នុងទុនយានេះគាត់អាចបានធ្វើល្អទេពេលដែលបញ្ចប់គាត់នឹងត្រូវត្រឡប់ទៅរករាងកាយដែលត្រូវទទួលអាដាបត្រូវទទួលអាដាបពីអល់ឡោះសុបានអូតាឡាចឹងត្រង់កន្លែងនេះយើងជាអ្នកស្រាំគឺត្រូវមានការប្រុងប្រយ័ត្នចឹងហើយបានជាហើយបានជាអ៊ុលម៉ាខ្លះគាត់និយាយថាប្រសិនបើអល់ឡោះសុបលើឲ្យបុគ្គលម្នាក់គាត់ភ្លេចពីការសិកៀតភ្លេចនឹកឃើញអល់ឡោះសុបលើ
គាត់ថាគ្មានតន្តកម្មណាធំជាងនឹងទេហេតុអីព្រោះថាអាដាផ្សេងផ្សេងនៅក្នុងទុនយ៉ាមានពេលផុតថាទៅចោះថាបុគ្គលម្នាក់គាត់ត្រូវគេធ្វើបាបមកជីវិតគាត់ត្រូវគេវាយដំត្រូវគេធ្វើទារុណកម្មសពអបយ៉ាងគាត់មានការលំបាកវេទនាប៉ុន្តែគាត់នឹងមានថ្ងៃមួយផុតអាការលំបាកនឹងពេលគាត់ស្លាប់គឺផុតរយៈពេលមានកំណត់យ៉ាងយូរ100ឆ្នាំលើខ្វានតិចតួចគាត់ស្លាប់ផុតប៉ុន្តែប្រសិនបើគាត់ភ្លេចពីការសិក្សាជាមួយអល់ឡោះសូឡាភ្លេចនឹងឃើញអល់ឡោះសូឡាភ្លេចជួយបដាជាមួយអល់ឡោះសូឡាគាត់នឹងត្រូវអាដាបអមតៈនៅក្នុងឋានរូបរបស់អល់ឡោះសូឡាអស្លាប់ទេអញ្ចឹងយើងឃើញថាកាលនេះជាភាពខុសគ្នារវាងអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាហើយនឹងអ្នកដែលគ្មានអ៊ីម៉ានជាមួយអល់ឡោះសូឡាណូតឡាជាភាពខុសគ្នារវាងអ្នកដែលស្គាល់ទួលនីតិពេលគាត់រស់នៅក្នុងទុនយាហើយនឹងអ្នកដែលមិនស្គាល់ទួលនីតិនៅពេលគាត់រស់នៅក្នុងទុនយាគុំរស់នៅដូចជាសត្វពាហនៈដែលខំដដើមគ្នាដើម្បីតែចិញ្ចឹមរាងកាយយើងភ្លេចចិញ្ចឹមអ៊ីម៉ានរបស់យើងយើងភ្លេចចិញ្ចឹមអ៊ីម៉ានរបស់យើងរាងកាយយើងថែយ៉ាងណាក៏ដោយលទ្ធផលរបស់វាគឺនឹងរលួយត្រូវចងចាំថាវានឹងចឹងនេះជាលទ្ធផលព្រោះអល្លោះសូឡាប្រកាសរាងកាយយើងមកនេះបដាអសន្នប៉ុន្តែគំភ្លេចធ្វើយ៉ាងណាឲ្យរាងកាយថ្មីរបស់យើងគឺជារាងកាយដែលល្អប្រសើរពេញលេញដែលថិតទេជាអមតៈគ្មាននរណាម្នាក់អមតៈនៅក្នុងទុនយាទេយើងនឹងស្លាប់ហើយក្រោយស្លាប់គឺជាពេលវេលាដែលយើងត្រូវទទួលផលដែលយើងសាងនៅក្នុងទុនយានឹងពេលវេលាដែលយើងត្រូវទទួលផលដែលយើងសាងនៅក្នុងទុនយានឹងអញ្ចឹងយើងដែលជាអាណាព្យាបាលនៅក្នុងគ្រួសារសួរថានៅពេលដែលកូនយើងអត់បាយមកពេលពីពេលយើងជាឪពុកម្ដាយជាអាណាព្យាបាលយើងប្រកាសជានៅអត់សុខទេពេលខ្លះសម្រក់ទឹកភ្នែកដោយសារអាណិតគាត់ពេលដែលកូនយើងគាត់ឈឺតិចតួចក្តៅខ្លួនជួនកាលគាត់មានការឈឺចាប់ឪពុកម្ដាយដូចអត់លក់ទេពេលខ្លះសុខចិត្តខ្លួនឯងទ្រាំការឈឺចាប់នឹងជំនួសកូនគឺឪពុកម្ដាយសុខចិត្តទ្រាំប៉ុន្តែដែលចម្លែកត្រង់ថាគាត់ថែកូនគាត់តែក្នុងរយៈពេលរស់នៅទុនយា100ឆ្នាំឬមិនដល់100ឆ្នាំហ្នឹងហើយគាត់ភ្លេចថាជីវិតកូនគាត់បន្ទាប់ពី100ឆ្នាំនេះទៅបន្ទាប់ពីចេញទុនយាទៅដែលជាជីវិតអមតៈនៅក្នុងឋានរូបរបស់អល់ឡោះសូឡាដែលខ្លះក៏អត់ខ្វល់ទេក៏អត់ខ្វល់ទេអញ្ចឹងសួរថាតើអ្នកដែលជ្រះវ័យរៀងមិនបើយើងប្រៀបធៀបថា100ឆ្នាំត្រឹមនេះចោះរយៈពេលអមតៈដែលអត់ផុតយើងយកចិត្តទុកដាក់តែអាហ្នឹងហើយវានឹងកន្លងផុតចោះជីវិតកូនរបស់យើងក្រោយពេលដែលគាត់ស្លាប់ដែលជាជីវិតអមតៈសួរថាតើយើងមានថែរក្សាគាត់ពេលនោះដូចជាយើងថែរក្សាគាត់ពេលនៅក្នុងទុនយ៉ានេះឬអត់យើងបារម្ភឬអត់យកដំបងសម្រាប់គាត់នៅក្នុងកបុរយើងមានធ្វើអ្វីមួយដើម្បីគាត់ឲ្យគាត់រួចផុតពីអាដាបកបុរអត់យើងមានណែនាំគាត់ឲ្យគាត់ធ្វើអ្វីមួយដែលអាចឆ្លើយនឹងសំលួមលៃការរួចអត់តើយើងទ្រាំឃើញកូនយើងស្លាប់ទៅត្រូវដីគៀបដោយមានវិជ្ជាប្រាប់ក្នុងអតីតរហូតដល់ឆ្អឹងជំនីឆ្លាស់គ្នាម្លេះកាត់វាយដំគាត់នៅក្នុងកវរហើយក្រោយមកត្រូវអាដាបអល់ឡោះសូឡានៅថែគីយ៉ាម៉ានៅក្នុងនរកាជារៀងរហូតឬក៏យើងបានយកចិត្តទុកដាក់ក្នុងការថែរក្សាគាត់ពេលនោះដែរបើអាដាបទុនយ៉ាដែលស្រាលបើប្រៀបធៀបនឹងអាដាបអាខិរ៉ាតយើងអត់ទ្រាំមើលឃើញគាត់ត្រូវអាដាបនឹងអត់កើតនៅក្នុងទុនយ៉ានឹងឪពុកម្ដាយអត់អាចទ្រាំឃើញកូនលំបាកបានទេនៅក្នុងទុនយ៉ានឹងមានលទ្ធភាពជួយគាត់នឹងជួយប៉ុន្តែសួរថាហេតុអីយើងអត់យកចិត្តទុកដាក់ក្នុងការជួយគាត់ពេលដែលត្រូវអាដាបដែលខ្លាំងជាងនឹងមិនអាចប្រៀបធៀបបានអាដាបនៅក្នុងនរការរបស់អល់ឡោះសុបានុតរាចេះនេះជាស្ថានភាពយើងឃើញថាអ៊ុលម៉ាសាឡាហ្វយើងសាហ្វាតាប៊ីអ៊ីនយើងឃើញថាតើពួកគាត់ចិញ្ចឹមកូនរបៀបម៉េចគ្រួសារគាត់យកចិត្តទុកដាក់តើយើងដាល់ឲ្យកូនយើងសូត្រកូរ៉ានទន្ទិញកូរ៉ានទន្ទិញវិគិរដាល់បង្រៀនកូនយើងពាក់ព័ន្ធនឹងអាកីដាស្គាល់នរណាជាព្រះជាម្ចាស់របស់គាត់ស្គាល់នរណាជានាវីរបស់គាត់តើដាល់បង្រៀនឲ្យកូនយើងឲ្យស្គាល់សាហ្វាតនាវីអ្នកដែលពំនាំសព្វសាយសាសនាអ៊ីស្លាមមកដល់យើងបង្រៀនកូនយើងឲ្យស្គាល់អ៊ុលម៉ាអ៊ីស្លាមរបស់យើងដើម្បីពួកគាត់យកគំរូតាមប្រសិនបើឪពុកម្ដាយមិនទៅយកចិត្តទុកដាក់ជាមួយបកានឹងផងសួរថាឲ្យកូនយកចិត្តទុកដាក់ជាមួយអីគេគាត់មើលទូរទស្សន៍គាត់ឃើញតារាមើលទូរស័ព្ទគាត់ឃើញអានេះគាត់ចង់ត្រាប់តាមនៅនោះប៉ុន្តែប្រសិនបើឪពុកម្ដាយលើកពីវីរភាពរបស់នាវីរបស់សាវ៉ាត់របស់តាប៊ីអ៊ីនរបស់អ៊ុលម៉ាអ៊ីស្លាមលើកសរសើរអ្នកទាំងនោះកូនគាត់នឹងចង់ខ្លាយជាអ្នកល្អប្រសើរដូចអ្នកទាំងនោះចេះនេះជាស្ថានភាព
ខុសគ្នារវាងអ្នកដែលគាត់ចិញ្ចឹមតែរាងកាយកូនគាត់ក្នុងរយៈពេលខ្លីនៅក្នុងទុនយ៉ាហ្នឹងហើយគាត់សុខចិត្តមើលឃើញកូនគាត់នៅក្នុងអាសាបអឡោះសុលានថ្ងៃគៀមាត់នឹងអ្នកដែលយកចិត្តទុកដាក់មានអ្នកខ្លះគាត់ថាគាត់អត់ខ្វល់ទេកូនគាត់រស់នៅក្នុងទុនយ៉ាទោះជាគាត់សុំទានគេក៏ដោយគាត់លំបាកនៅក្នុងទុនយ៉ាសំខាន់ធ្វើម៉េចឲ្យកូនគាត់មានអ៊ីម៉ានចំពោះអឡោះសុបហានូតាឡាយើងឃើញថាគាត់ពិបាកនៅក្នុងទុនយ៉ានឹងមានថ្ងៃផុតប៉ុន្តែធ្វើយ៉ាងណាកុំឲ្យគាត់ពិបាកនៅថ្ងៃដែលជួបនឹងអឡោះសុបហានូតាឡាកុំភ័យកូននៅពេលដែលគាត់អត់ឃ្លានគាត់នឹងចេះរកអាហារដោយខ្លួនឯងប៉ុន្តែអ៊ីម៉ានជាពួកអឡោះសុលាបើសិនថាយើងមិនបដោះនៅក្នុងចិត្តកូនយើងទេគាត់មិនដាច់មិនចេះដើររកអ៊ីម៉ានទេអញ្ចឹងចំណុចនេះយើងត្រូវយកចិត្តទុកដាក់យើងត្រូវយកចិត្តទុកដាក់ជាពួកបញ្ហានោះអញ្ចឹងកុំធ្វើជាឪពុកដូចជាសត្វពាហនៈដែលគ្មានការប្រើកូនឲ្យធ្វើល្អគ្មានការប្រើកូនឲ្យសាឡាតគ្មានការប្រើកូនឲ្យចេះគោរពចាស់ទុំគ្មានការប្រើកូនឲ្យចេះស្គាល់សិទ្ធិអ្នកជិតខាងគ្មានចេះប្រើកូនឲ្យស្គាល់កតបកិច្ចផ្សេងៗអញ្ចឹងនៅពេលដែលធំឡើងអ្នកខ្លះគាត់ចាំកូនរបៀបទៅពេលដែលកូនដើរខុសកន្លងគាត់ចាប់ផ្ដើមបន្ទោសថាកូនគាត់ដើរខុសកន្លងសិបគុំមិនភ័ក្រមិនល្អជ្រុលខ្លួនធ្វើខុសបកាផ្សេងៗហើយបើសិនជាវិលត្រឡប់មកក្រៅវិញសួរថាតើគាត់ពីមុនគាត់ធ្វើអីខ្លះជាមួយកូនគាត់តើគាត់ពីតូចកូនគាត់មកគាត់មានអប់រំកូនគាត់មានផ្ដល់ការអប់រំដល់កូនគាត់ឬអត់ចំណុចនេះបើសិនថាគាត់ខ្វះកាតទង្វើអាក្រក់របស់កូនឪពុកម្ដាយគាត់ក៏ទទួលមួយចំណែកដែរដូចយើងបានសិក្សាកាលពីអាយត់មុនថាអ្នកដែលជាសាបនាំឲ្យគេធ្វើអាក្រក់គាត់ទទួលបាបកម្មខ្លួនឯងប្រសិនមកគាត់ធ្វើបកាអាក្រក់នោះដែរហើយនៅបាបកម្មរបស់អ្នកដែលសាងតាមគាត់នេះជាអ្នកដែលសាងអាក្រក់ដោយសារគាត់ដោយសារគាត់អត់បានបរៀនកូនឲ្យយល់ពីបកាត្រឹមត្រូវនឹងជាងកូនទៅធ្វើអាក្រក់ចឹងឪពុកម្ដាយគឺទទួលមួយចំណែកព្រោះថានបីប្រាប់តាកូនចៅគឺជាដូចជាអ្វីដែលអ្នករកបានជាមូលហេតុដែលកើតចេញពីនេះបើសិនមកកូននឹងធ្វើល្អទោះជាឪពុកម្ដាយមិនសុំឲ្យកូននឹងសុំដូអាមិនសុំឲ្យកូននឹងសតកោះឲ្យទង្វើល្អរបស់កូននឹងគឺបានទៅដល់ឪពុកម្ដាយរបស់គាត់កូនគាត់ដែលសម្យ៉ាងពីរកអាត់ផលបុណ្យគឺបានទៅដល់ឪពុកម្ដាយរបស់គាត់ស្វ័យប្រវត្តិព្រោះនរណាដែលជាអ្នកដែលចិញ្ចឹមបីបាច់ថែរក្សាកូនគាត់នរណាអ្នកផ្ដល់ការអប់រំដល់កូនគាត់នរណាអ្នកតម្រង់ទិសដល់កូនគាត់អញ្ចឹងគាត់ជាអ្នកដែលសម្បត្តិនៅកូនគាត់ល្អអញ្ចឹងទង្វើល្អរបស់កូនគាត់ត្រូវទទួលមួយចំណែកយ៉ាងពេញលេញហើយផលបុណ្យរបស់កូនអាឡោះសុលាអត់កាត់បន្ថយទេអត់កាត់បន្ថយទេអញ្ចឹងត្រង់កន្លែងនេះយើងជាអ្នកស្លាមគឺត្រូវយកចិត្តទុកដាក់ពាក់ព័ន្ធនឹងបញ្ហានឹងពាក់ព័ន្ធនឹងបញ្ហានឹងយើងឃើញថាមានបងប្អូនយើងខ្លះបើសិនរបងសាលាកូនរៀនចំណេះដឹងទូទៅទៅបីមួយខែ100 200500អ្នកមានខ្លះដល់ត្រ1000គាត់អល់អ៊ូទេគាត់បងប៉ុន្តែបើបងសាលាឲ្យកូនរៀនខាងចំណេះដឹងខាងសាសនានេះមួយខែ10ដុល្លារ20ដុល្លារ30ដុល្លារអ្នកខ្លះគាត់ថាថ្លៃគាត់ថាថ្លៃព្រោះថាគាត់យល់ឃើញថាចំណេះដឹងទូទៅកូនគាត់រៀនអាចរកចំណូលមកគ្រប់គងជីវភាពគ្រួសារប៉ុន្តែរៀនខាងអកាមាខាងសាសនានេះគាត់ថារៀនទៅអត់ឃើញផលមកវិញទេមានន័យថាទស្សនៈរបស់គាត់គឺត្រឹមតែទុនយ៉ានេះឯងគាត់ចិញ្ចឹមកូនគាត់មើលថែកូនគាត់ហើយនឹងគត់គង់កូនគាត់ត្រឹមតែទុនយ៉ានេះឯងគាត់ចង់ចប់ពីទុនយ៉ាគាត់នឹងក្លាយជាសត្រូវនឹងកូនគាត់នៅពេលដែលជួបនឹងអល់ឡោះសុផានូតាឡាកូននឹងប្តឹងគាត់ដោយសារឪពុកម្ដាយគាត់មិនពេញតួនាទីជាមួយគាត់មិនដាល់ណែនាំគាត់ឲ្យស្គាល់អល់ឡោះសុលាមិនដាល់បង្រៀនគាត់អំពីបញ្ហាតទៅនឹងការស្គាល់អល់ឡោះសុលាការធ្វើបដាជាមួយអល់ឡោះសុលាបងដាល់បង្រៀនគាត់ពីកតាបកិច្ចនៅក្នុងសាសនាអ៊ីស្លាមអញ្ចឹងកូននឹងគឺយ៉ាងម៉េចនឹងប្តឹងគាត់នៅពេលដែលជួបនឹងអល់ឡោះសុផានូតាឡាអញ្ចឹងពួកគាត់ពេលដែលចប់វិទ្យាពីការខ្លាយជាអ្នកដែលឆ្លាញ់គ្នាស្និទ្ធស្នាលនឹងគ្នាទៅជាសត្រូវនឹងគ្នាទៅជាសត្រូវនឹងគ្នាអញ្ចឹងបានអល់ឡោះសុលាប្រាប់នៅក្នុងកូរ៉ានសូម្បីតែមិត្តភក្តិស្និទ្ធស្នាលអ្នកដែលស្គាល់គ្នាទាំងអស់នឹងខ្លាយជាសត្រូវនឹងគ្នាលើកលែងតែអ្នកដែលមានអ៊ីម៉ានអ្នកដែលតក្វាជាមួយអល់ឡោះសុលាដែលពួកគាត់ dunia ឆ្លាញ់គ្នាពេលចេញផុតពីទុនយ៉ាពួកគាត់នឹងនៅតែឆ្លាញ់គ្នានៅតែជួយគ្នាទៅដែរនៅតែជួយគ្នាទៅដែរនៅក្នុងអរិសហ្វាអាត់យើងឃើញថានៅពេលដែលក្រោយពេលអាឡោះសូឡាកាត់ក្តីដឹងនណាជួលថាសួរនណាជួលថានរុះហើយពេលនោះអ្នកដែលជួលថាសួរអាឡោះសូឡាគាត់នឹកឃើញមិត្តភក្តិរបស់គាត់ដែលធ្លាប់សម្យ៉ាងមួយគាត់ធ្លាប់បួសជាមួយគាត់ធ្លាប់ធ្វើល្អជាមួយគាត់ក៏សុំពីអាឡោះសូឡា
ដើម្បីសក្តិអ្នកនឹងនិយាយឃើញថាស្រោសម្យ៉ាងជាមួយគ្នាត្រូវបួសជាមួយគ្នាត្រូវធ្វើល្អជាមួយគ្នាអញ្ចឹងដូចនៅក្នុងទុនយាដែលយើងបានមកគ្នាយើងសួររោនៅពេលដល់ថ្ងៃគិយាមាត់ជួនកាលអ្នកដែលសម្យ៉ាងនៅជាមួយគាត់បួសជាមួយគាត់គាត់អាចមានបាបកម្មគាត់ចូលក្នុងឋានរូបរបស់អល្លាហ៍ស៊ុលឡាអញ្ចឹងអ្នកដែលស្គាល់គ្នានឹងសួររោគាត់ហើយសុំពីអល្លាហ៍ស៊ុលឡាឲ្យជួយអន្តរាគមយកនៅនឹងចេញពីឋានរូបរបស់អល្លាហ៍ស៊ុបហានូតាឡានេះជាស្ថានភាពអ្នកដែលមានអ៊ីម៉ានគាត់ជួយគ្នាតែនៅក្នុងទុនយាហើយនឹងក្រោយចេញពីទុនយាប៉ុន្តែអ្នកដែលគ្មានអ៊ីម៉ានវិញពេលដែលចេញផុតពីទុនយាទោះជាគាត់ជាឪពុកនិងកូនជាបងប្អូនជាប្តីប្រពន្ធពួកគាត់នឹងក្លាយជាសត្រូវនឹងគ្នាចំពោះមុខអល់ឡោះស៊ុបហានាហូវតាឡាពួកគាត់នឹងក្លាយជាសត្រូវនឹងគ្នាចំពោះមុខអល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះប្រាប់ថាអល់ឡោះស៊ុលឡាបានមកជួននោះទៅកាន់ក្រុមរបស់គាត់និយាយឃើញថាអល់ឡោះស៊ុលឡាអត់ដាក់តនកម្មក្រុមណាមួយនោះទេលើកលែងតែបានមកជួនរសូលទៅដាក់របស់គាត់ចាំបើសិនមកសាអល់ឡោះស៊ុលឡាអត់ទៅដល់ទេអល់ឡោះស៊ុលឡាដាក់តនកម្មលើគាត់ទេព្រោះថាប្រសិនបើគ្មានអ្នកផ្សព្វផ្សាយពីការត្រឹមត្រូវសួរថាតើយកទោសអ្នកដែលមិនដឹងយ៉ាងដូចម្តេចពួកគាត់អត់ដឹងអត់ដែលស្គាល់ថាណាជាអល់ឡោះស៊ុលឡាណាជាមូហាំម៉ាត់ណាជារសូលអល់ឡោះស៊ុលឡាយកទោសគាត់ទេតើថាអល់ឡោះស៊ុលឡាបញ្ជូនរសូលទៅសិនហើយអល់ឡោះប្រាប់ថានប៊ីនោះគឺនៅក្នុងក្រុមរបស់គាត់950ឆ្នាំអលមាខ្លះគាត់បានបញ្ជាក់ប្រាប់នៅក្នុងសេចក្តីរាយការណ៍របស់អ៊ីប្នុអាប់បាសគាត់បញ្ជាក់ប្រាប់ថានប៊ីនោះបានคล้ายជារស់នៅក្នុងក្រុមរបស់គាត់40ឆ្នាំមានន័យថាគាត់คล้ายជារសូលទៅពេលមានអាយុ40ឆ្នាំហើយគាត់ដាក់វ៉ាក្រុមរបស់គាត់950ឆ្នាំហើយក្រោយមកក្រុមរបស់គាត់ដែលបដិសាស្ត្រដែលប្រឆាំងត្រូវបានអល់ឡោះស៊ុលឡាបំផ្លាញហើយគាត់រស់នៅក្រោយពីនោះរយៈពេល60ឆ្នាំទៀតរយៈពេល60ឆ្នាំទៀតអញ្ចឹងអាយុរបស់គាត់គឺជាង1000ឆ្នាំនេះជាសេចក្តីរាយការណ៍មួយពីអ៊ីប្នុអាប់បាសរ៉ាឌីអាឡោះអានហូយើងឃើញថារសូលរបស់អល់ឡោះស៊ុលឡាចំណាយពេលដើម្បីដាក់វ៉ា950ឆ្នាំគាត់សម្បត្តិអត់ធ្មត់ស្រួលថាតើការដាក់វ៉ារបស់គាត់ងាយស្រួលឬមិនអត់ទេគេសើចចំអកឲ្យគាត់គេមានងាយគាត់គេធ្វើបាបគាត់ស្រួលថាបើយើងវិញយើងអាចត្រប់បានប៉ុន្មានថ្ងៃប៉ុន្មានខែនៅពេលដែលយើងទៅដាក់វ៉ាគេឲ្យគេពេបជ្រាយគេមានងាយគេធ្វើបាបអាចបានប៉ុន្មានថ្ងៃប៉ុន្មានខែតែនប៊ីនោះអាឡៃសាឡាម950ឆ្នាំនៅក្នុងក្រុមគាត់នៅក្នុងសន្តិភាពហ្នឹងយើងពេលខ្លះអ្នកខ្លះសុបីតែគេមានងាយតិចតួចគេនិយាយប៉ះតិចតួចជួនកាលគេអចេតនាអ្នកខ្លះគាត់រស់នៅអត់សុវត្ថិចិត្តទេប៉ុន្តែគេថាតើការសុបាររបស់នប៊ីគឺកម្រិតណាការសុបាររបស់រ៉ាសូលរបស់អល់ឡោះស៊ុលឡាកម្រិតណា950ឆ្នាំនៅក្នុងការដាក់វ៉ាហើយនប៊ីនោះដូចក្នុងកូរ៉ានអល់ឡោះស៊ុលឡាបានចែកប្រាប់នៅក្នុងសូរ៉ានោះនប៊ីនោះបានពណ៌នាពីការដាក់វ៉ារបស់គាត់ថាគាត់ដាក់វ៉ាទាំងពេលយប់និងពេលថ្ងៃមានន័យថាមិនមែនពេលយប់ដេកពេលថ្ងៃដាក់វ៉ាអត់ទេយប់ទាំងថ្ងៃហើយទាំងការដាក់វ៉ាដោយស្ងាត់មានន័យថាទាំងលក្ខណៈឯកជនទាំងដោយចំហមានន័យថាគាត់ប្រើគ្រប់មធ្យោបាយនៅក្នុងការដាក់វ៉ាក្រុមរបស់គាត់ប៉ុន្តែទន្ទឹមនឹងនោះយ៉ាងម៉េចក្រុមរបស់គាត់ពីច្រើនគឺបដិសេធមិនទទួលយកការពិតទេប្រឆាំងនឹងគាត់ជាលទ្ធផលយ៉ាងម៉េចអល់ឡោះប្រាប់ថាហ្វាអខាហ្មុតូហ្វានទឹកជំនន់បានលេបតបាក់ពួកគេអល់ឡោះស៊ុលឡាបានបញ្ចុះអាដាបលើពួកគេដែលឲ្យទឹកជំនន់មកវ៉ហុំដាលីមូនគឺនៅពេលនោះដោយសារពួកគាត់ជាអ្នកដែលបំពានជាអ្នកដែលធ្វើទង្វើអយុត្តិធម៌ជាអ្នកដែលហ្លំចឹងនេះជាលទ្ធផលចុងក្រោយរបស់អ្នកដែលកើនអ្នកដែលបំពានអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌ទោះជាអាយុវែងយ៉ាងណាក៏គាត់នឹងត្រូវទទួលទណ្ឌកម្មរបស់អល់ឡោះស៊ុលឡាដែរចឹងមិនអ្នកខ្លះក៏ធ្វើអាក្រក់គាត់កេងប្រវញ្ចគាត់បោកប្រាស់គាត់បំពានលើអ្នកដទៃអាចគាត់ទទួលបានទ្រព្យសម្បត្តិទទួលបានលាភសក្ការៈនៅក្នុងទុនយាគាត់គិតថាគាត់អាចរួចខ្លួនយើងឃើញថាទង្វើអយុត្តិធម៌ទង្វើដលំនេះអល់ឡោះស៊ុលឡាខឹងសម្បាបំផុតនៅក្នុងអរិយកុស៊ីនប៊ីបានរាយការណ៍ពីបន្ទូលរបស់អល់ឡោះស៊ុលឡាថាយ៉ាអ៊ីបាឌីអ៊ីនីហារ៉ាមទុズルមអាឡាណាហ្វស៊ីវ៉ាជាលទូបៃនគុមមុហារ៉ាមានហ្វាឡាតាザラមូមានន័យថាអមតាខ្ញុំរបស់យើងពិតប្រាកដណាស់យើងបានដាក់បំរាមលើខ្លួនយើងនៅទង្វើអយុត្តិធម៌ហើយយើងក៏បានដាក់បំរាមនេះរវាងពួកអ្នកបានរវាងពួកអ្នកដែរដូច្នេះជួពួកអ្នកកុំបំពានលើគ្នាសំបីតសត្វពាហនៈដែលយើងឃើញថាសត្វពាហនៈអត់មានទោសបីទេព្រោះអត់មានអាកាលអត់មានខួរក្បាលអត់មានសតិប៉ុន្តែទន្ទឹមនឹងនោះសត្វដែលបំពានលើគ្នាក៏អឡោះសម្លាឲ្យវាកិសោសគ្នាដែរនៅថ្ងៃគៀមាត់វាអត់មានអាដាបទេប៉ុន្តែមានការកិសោសសត្វ
ប្រពេតដែលមានស្នែងទៅវត្តប្រពេតដែលគ្មានស្នែងដែលជាទង្វើដល់ឡំនៅថ្ងៃគីយ៉ាម៉ាត់អល់ឡោះស៊ុនណានឹងឲ្យវាប្តឹងគ្នាឲ្យវត្តវិញដើម្បីជាការដាក់ទោសដូចគ្នាកិសោសវិញសម្រាប់សត្វដែលអល់ឡោះស៊ុនណាអត់ដាក់អត់ដល់ផលបុណ្យអត់ដាក់តនកម្មប៉ុន្តែដោយសារការបំពេញអល់ឡោះស៊ុនណានឹងឲ្យវាយកសិទ្ធិរបស់វាវិញកម្មសិទ្ធិដែលគេបំពេញសិទ្ធិវាដែលគេបំពេញគឺយកមកវិញចុះតម្រាំមនុស្សតូចតាចយ៉ាងណាក៏អល់ឡោះស៊ុនណាមិនឲ្យរួចខ្លួនដែរអញ្ចឹងនៅពេលដែលធ្វើទង្វើអយុត្តិធម៌ឲ្យមិនទាន់ឃើញអាសាបគំគិតថាអល់ឡោះស៊ុនណាភ្លេចអល់ឡោះស៊ុនណាប្រាប់ថាម៉េចវលាតះសបានណឡោះហ្គាហ្វីលានអម៉ាយ៉ាមលុដ ዛ លីមូនចូលគំគិតថាអល់ឡោះស៊ុនណាភ្លេចពីអវ័យដែលអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌ទាំងឡាយនៅធ្វើចេះអ្នកខ្លះគាត់អាចសើចក្អាកក្អាយគាត់អាចសប្បាយចិត្តនៅពេលដែលគាត់ប្រព្រឹត្តនៅទង្វើអយុត្តិធម៌ឲ្យអត់ឃើញអាសាបគាត់អាចថាគ្មាននរណាដឹងទេគាត់គ្មាននរណាអាចធ្វើបាបគាត់បានទេប៉ុន្តែពេលមួយមកដល់ជួនកាលនៅក្នុងទុនយ៉ានឹងហើយបើសិនបើអល់ឡោះសម្រាប់ដាក់តនកម្មគាត់នៅក្នុងទុនយ៉ាវាជាតនកម្មស្រាលសម្រាប់គាត់បើអល់ឡោះពន្យាគាត់នៅថ្ងៃអាខិរ៉ាត់នោះជាបញ្ហាធំសម្រាប់គាត់នោះជាបញ្ហាធំសម្រាប់គាត់អល់ឡោះគ្រាន់តែពន្យាឲ្យគាត់បន្តិចបន្តួចប៉ុណ្ណោះមានអ៊ុលម៉ាយើងខ្លះពេលគាត់ចាស់គាត់សម្រក់ទឹកភ្នែកមានអ្នកខ្លះគាត់និយាយថាគាត់ដឹងថាបលាដែលគាត់ជួបប្រទះនៅថ្ងៃនេះដោយសារបាបកម្មដែលគាត់បានសាងកាលពី60ឆ្នាំមុនយើងឃើញថាពេលខ្លះអ្នកខ្លះកុំថាឡើយមួយឆ្នាំពីរឆ្នាំគាត់ធ្វើអាក្រក់ហើយបានរួចខ្លួនមួយខែពីរខែគាត់គិតថាគាត់អាចរួចខ្លួនអាចមានសុវត្ថិភាពហើយទៅធ្វើអាក្រក់គាត់គ្មានគ្មានត្រូវតបស្នងដល់គេវិញប៉ុន្តែយើងឃើញថាអលបាខ្លះគាត់ថាគាត់ដឹងច្បាស់ថាបលាបញ្ហាដែលគាត់ជួបមួយហ្នឹងដោយសារបាបកម្មដែលគាត់ធ្លាប់បានធ្វើខុសកាលពី60ឆ្នាំមុននេះនៅក្នុងទុនយ៉ាយើងឃើញតែនៅក្នុងទុនយ៉ាអញ្ចឹងអត់មានទង្វើ zalim តូចតាចណាមួយអាចរួចខ្លួនទេជាមួយអល់ឡោះស៊ុនណាឡាប្រសិនបើអល់ឡោះស៊ុនណាបានដាក់តនកម្មនៅក្នុងទុនយ៉ានេះទេនៅថ្ងៃអាខិរ៉ាត់នឹងគឺកាន់តែធ្ងន់ធ្ងរកាន់តែធ្ងន់ធ្ងរអញ្ចឹងបើសំបីរវាងអ្នកដែលមានអ៊ីម៉ានដែលត្រូវចូលឋានសួគ៌របស់អល់ឡោះស៊ុនណាដូចគ្នាក្រោយពេលដែលជំនួសជំរះនៅមុខឋានសួគ៌គឺមានស្ពានមួយគេឈ្មោះថាកន្តរៈអ្នកទាំងអស់នោះគឺសត្វតែអ្នកចូលឋានសួគ៌ប៉ុន្តែមិនអត់អាចចូលឋានសួគ៌បានទេទាល់តែរវាងពួកគាត់រវាងអ្នកដែលមានអ៊ីម៉ាននឹងទូទាត់គ្នាអស់នៅកន្លែងហ្នឹងមានន័យថាអត់មានអ្នកដែលចូលឋានសួគ៌របស់អល់ឡោះស៊ុនណាមានជាពហៈណាម្នាក់ឬក៏បានបំពេញលើណាម្នាក់អត់ទេទាល់តែពួកគាត់ទូទាត់គ្នារួចរាល់អស់ទើបអាចចូលឋានសួគ៌របស់អល់ឡោះស៊ុនណាបានអញ្ចឹងសំបីតែសត្វក៏ទង្វើអយុត្តិធម៌វាអល់ឡោះស៊ុនណាវាកិសោសគ្នាអញ្ចឹងកុំថាឡាយមនុស្សអញ្ចឹងត្រង់កន្លែងនេះគឺយើងត្រូវមានការប្រុងប្រយ័ត្នអញ្ចឹងអ្នកខ្លះគាត់អាចនិយាយឃើញថាគាត់គិតថាគាត់អាចបោកប្រាស់អល់ឡោះស៊ុនណាបានធ្វើទង្វើអយុត្តិធម៌កេងប្រវ័ញ្ចបោកប្រាស់បំពានលើគេហើយគាត់នៅបានទ្រព្យសម្បត្តិមកគាត់អសំជួនកាលអល់ឡោះស៊ុនណាចង់តបតនឹងល្បិចប្រើល្បិចតទល់នឹងល្បិចរបស់គាត់គាត់បោកប្រាស់គេគាត់ស្មានថាបានលុយនឹងមកជួនកាលមួយលាន2លាន3លាន10លាន20លានដុល្លារនៅក្នុងកងរបស់គាត់ដល់ពេលមួយអាលុយនឹងបានទទួលលេខពីដើមមករហូតដល់ថ្ងៃពេលមួយអល់ឡោះស៊ុនណាអាចឲ្យគាត់ឈឺមួយពេលអាលុយនឹងមកគឺទៅទាំងអស់វិញអញ្ចឹងលុយនឹងពីដើមដល់ចប់គឺគាត់បានទទួលលេខជួនកាលគាត់ត្រូវរកស៊ីខាតមួយពេលវិញទៅទាំងអស់អល់ឡោះស៊ុនណាយកវិញទាំងអស់ព្រោះជាលុយដែលក៏ខ្វក់លុយដែលហារ៉ាមលុយដែលហ្សលឹមចាំពេលខ្លះគាត់ពីដើមមកគាត់នៅសុខចិត្តត្រឹមទទួលលេខនឹងអាលុយនឹងនៅតែជាលុយនឹងដល់ពេលមួយគាត់ត្រូវបកលឲ្យទាំងអស់ហើយគាត់មានបាបកម្មទៀតចឹងត្រង់កន្លែងនេះយើងជាអ្នកស្រាមគឺកុំចង់បានច្រើនដោយវិធីសាស្ត្រមិនត្រឹមត្រូវរីស្គីតិចតួចដែលហាឡាល់គឺបានបរកាត់ពីអល់ឡោះស៊ុនឡារីស្គីច្រើនដែលហារ៉ាមគឺនឹងធ្វើឲ្យយើងខ្លាចជាអ្នកដែលអពមង្គលនៅក្នុងការរស់នៅរបស់យើងអ្នកខ្លះលុយកាក់ច្រើនប៉ុន្តែគាត់រស់នៅអត់សុខចិត្តហេតុអីយើងឃើញថាត្រូវពិនិត្យមើលបញ្ហាទាំងអស់ហ្នឹងព្រោះអល់ឡោះស៊ុនឡាគឺជាអ្នកដែលអដលបំផុតអត់ zalim លើយើងទេប៉ុន្តែយើងទេដែលជាអ្នកដែលឡំលើខ្លួនឯងអញ្ចឹងក្រុមនបីនោះដែលអន្តរាយនេះអល់ឡោះស៊ុនណាប្រាប់ថាវ៉ហុំដលីមូនដោយសារពួកគាត់គឺជាអ្នកដែលអំពីនជាអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌ហ្វៃជៃណាហ៊ូអស្ហាបសាហ្វីណាវជាលណាហាអាយតលលអាលមីនអល់ឡោះស៊ុនណាប្រាប់ថានៅពេលអល់ឡោះស៊ុនណាបំផ្លាញក្រុមដែលប្រឆាំងនឹងនបីនោះអល់ឡោះស៊ុនណាបានរំដោះនបីនោះហើយអ្នកដែលឡើងលើសំពៅរបស់នប៊ីនោះអ្នកដែលមានអ៊ីម៉ានតានប៊ីនោះ
អល់ឡោះប្រាប់ថាវាជាអលណាហាអាយាតលិលអាឡាមីនយើងបានធ្វើឲ្យរឿងនេះជាគំរូមួយជាមេរៀនមួយសម្រាប់ពិភពទាំងមូលដើម្បីធ្វើការពិចារណាយើងឃើញថានប៊ីនោះជាអ្នកទុនខ្សោយអ្នកដែលមានអ៊ីម៉ានតាមនប៊ីនោះជាអ្នកទុនខ្សោយប៉ុន្តែអល់ឡោះស្រឡាញ់ជួយគាត់ឲ្យឈ្នះលើអ្នកដែលហ្សាឡាមអ្នកដែលបំពានដែលខ្លាំងក្លាដែលរឹងមាំនឹងមានសេចក្តីរាយការណ៍ថារយៈពេលដែលនប៊ីនោះដាក់វ៉ាហរ៉ូដល់990ឆ្នាំអ្នកដែលអ៊ីម៉ានតាមនប៊ីនោះគឺមិនលើសពី80អ្នកទេអល់ឡោះខ្លះថាត្រឹម80អ្នកអ្នកខ្លះថា79អ្នកខ្លះថាជាង10អ្នកនិយាយឃើញថារយៈពេលដល់ទៅជិត1000ឆ្នាំក្នុងការដាក់វ៉ាប៉ុន្តែអ្នកដែលមានអ៊ីម៉ានគឺតិចហើយអល់ឡោះស្រឡាញ់ជួយអ្នកតិចនឹងដែលជាអ្នកបន្តពូជពងវងត្រកូលនៅពេលដែលអល់ឡោះស្រឡាញ់បំផ្លាញអ្នកដែលប្រឆាំងនៅសម័យកាលនោះជាងយើងពេលខ្លះក៏មានមោទនភាពនឹងបរិមាណនឹងចំនួនគួរអត់តម្លៃទេជាមួយអល់ឡោះស៊ុបហានអ៊ូតាឡាសំខាន់គឺភាពត្រឹមត្រូវអល់ឡោះស៊ុបហានឹងជួយអ្នកត្រូវទោះជាគាត់ម្នាក់ឯងក៏ដោយប៉ុន្តែប្រសិនបើអ្នកដែលធ្វើខុសវិញទោះជាច្រើនយ៉ាងណាក៏ដោយគឺមិនអាចការពារសម្បីតែខ្លួនឯងកុំថាឡើយមកជួយយើងអញ្ចឹងយើងរវាងយើងនឹងអល់ឡោះស៊ុបហានគឺរក្សាឲ្យបានអ្វីដែលជាការពិតត្រឹមត្រូវទោះជាម្នាក់ឯងក៏ដោយដើរនៅលើផ្លូវត្រឹមត្រូវដោយមោទនភាពគុំមានមោទនភាពនឹងផ្លូវដែលមនុស្សដើរច្រើនដែលទៅរកភាពអន្តរាយនឹងអញ្ចឹងត្រង់កន្លែងនេះយើងត្រូវនឹងនៅក្នុងចិត្តយើងនៅពេលដែលយើងច្បាស់ថាយើងស្ថិតនៅលើអ៊ីម៉ានត្រឹមត្រូវទោះជាម្នាក់ឯងក៏ដោយផ្លូវយើងផ្លូវត្រូវហើយគឺត្រូវប្រកាន់ខ្ជាប់អាផ្លូវនឹងយើងនឹងជោគជ័យអល់ឡោះស៊ុបហាននឹងជួយយើងប៉ុន្តែសួរថាតើអាផ្លូវដែលដើរគ្នាច្រើនទៅរកភាពអន្តរាយយើងចង់ដើរផ្លូវនឹងឬមិនយើងអាចសប្បាយបន្តិចនៅតាមដងផ្លូវនឹងប៉ុន្តែលទ្ធផលចុងក្រោយទីទៀតនឹងត្រូវវិញនេះអន្តរាយចឹងយើងចិត្តស្រាមគឺចាំបាច់ត្រូវតែប្រកាន់ខ្ជាប់នៅភាពត្រឹមត្រូវមាគាត្រឹមត្រូវយើងមិនអាចអាងលើបរិមាណអាងលើគ្រេច្រើននៅជាមួយមុខអល់ឡោះស៊ុបហានបាននោះទេគឺមានតែភាពត្រឹមត្រូវទេភាពយុត្តិធម៌ទេការអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានទេតែមានប្រយោជន៍ដល់យើងនៅថ្ងៃដែលជួបនឹងអល់ឡោះស៊ុបហានអ៊ូតាឡាវ៉ាសាឡឡោះអាឡានប៊ីណាមូហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីអិចម៉ាអ៊ី